សួស្តីអ្នកនរគ្នាអូខេថ្ងៃនេះយើងមករៀនមេរៀនដំបូងរបស់យើងនេះទាក់ទងនឹងមូលដ្ឋានគ្រឹះនៃភាសាចិនអញ្ចឹងជាទូទៅភាសាចិនអ្នកនរគ្នាអត់មានស្រាក់មានជញ្ជាអ្នកក្នុងការរៀនទេចំពោះអក្សរចិនចា៎អញ្ចឹងធ្វើឲ្យអ្នករៀនទាំងអស់ពិបាករៀនមែនទែនព្រោះអក្សរចិនយើងត្រូវការទន្ទិញឲ្យចាំសរសេរឲ្យចាំអ្នកត្រូវការទៅសេអចាំទន្ទិញអចាំដល់ខ្លួនឯងអត់មានគ្រូមហាអចាំណាមកជួយបានទេអញ្ចឹងដើម្បីចេះអសរចិនបាននេះអសរចិនបានយើងត្រូវទៅសេឲ្យបានច្រើនទៅនឹងអសរចិនហ្នឹងយើងគិតទៅការរៀនរបស់គេគឺគេតម្រូវយើងទៅសេអសរចិនហ្នឹងមួយថ្ងៃមួយសន្លឹកហើយអញ្ចឹងតែដើម្បីចាំវាតែនៅថ្ងៃនេះខ្ញុំបរិញ្ញាបត្រអ្នកនរគ្នាគឺមូលដ្ឋានគ្រឹះនៅក្នុងការអានភាសាចិនសិនដើម្បីចេះទៅសេអក្សរចិនបានអ្នកនរគ្នាត្រូវចេះអានមុនសិនអញ្ចឹងដើម្បីចេះអានគឺយើងត្រូវរៀនចាស់ថាជញ្ញជាអ្នកឬក៏រៀនភីនអ៊ីងភីនអ៊ីងហ្នឹងគឺជាគេហៅថាគេប្រើវាសម្រាប់ដាក់បតោងអក្សរចិនបតោងក្រមអក្សរចិនក្នុងការអានអក្សរចិនហ្នឹងឯងនេះឃើញទេអក្សរអង់គ្លេសដាក់ពីក្រោមវាដើម្បីអានបើអត់ដាក់ទេយើងអត់ដឹងថាអក្សរហ្នឹងអានថាម៉េចទេដូច្នោះហើយទៅគ្រប់អ្នករៀនភាសាចិនទាំងអស់នៅលើពិភពលោកហ្នឹងគឺគេតម្រូវឲ្យរៀនភីនអ៊ីងនេះជាមុនសិនណាភីនអ៊ីងជាមុនសិនបើយើងអត់រៀនទេយើងអត់ចេះអានអក្សរចិនទេព្រោះអីអក្សរចិនវាអត់មានស្រាក់មានជញ្ជាំងទេដល់តែយើងចេះអានអានេះបានយើងចំណាមនុស្សបានណាតោះឥឡូវកុំឲ្យខាត់ទេពលាយូរទៅជាមួយខ្ញុំបាទទាំងអស់គ្នាជាមួយនឹងភីនអ៊ីងនេះណាភីនអ៊ីងនេះមានច្រើនណាប៉ុន្តែយើងពរៀនដំបូងគឺចាប់ផ្ដើមពីភ្ជញ្ជនៈជាមុនសិនរៀនភ្ជញ្ជនៈចប់ហើយយើងនឹងចូលដល់ស្រះអញ្ចឹងភ្ជញ្ជនៈភាសាចិនមានតែប៉ុណ្្នឹងឯងណាសំឡេងរបស់វាសំឡេងរបស់វាគឺមានតែប៉ុណ្្នឹងឯងសំឡេងភាសាចិនតោះឥឡូវយើងអានដល់អ្នកគ្នាណាកុំឲ្យខាត់ពេលវេលាយូរសឹងមូសឹងមូអានទៀតសឹងមូសឹងមូនឹងគឺភ្ជញ្ជនៈភ្ជញ្ជនៈអ្នកនរអ្នកនរកុំច្រឡំថាជាភ្ជញ្ជនៈជាភាសាចិនណាអត់ទេជាសំឡេងណាជាសំឡេងព្រោះអីខ្ញុំនិយាយចឹងភាសាចិនអត់មានភ្ជញ្ជនៈមានស្រៈអីទេគឺជាអក្សរសុទ្ធតែម្ដងបើយើងរៀនទៅទៅច្រើនអក្សរណាហើយជា80000អក្សរ10000ទៅ80000អក្សរបើយើងបបាយទៅចូល80000អក្សរបបាយពាក្យចិននីមួយនីមួយតែបើយើងរៀនតាអក្សរប្រហែលជាចូល10000អក្សរជាងអញ្ចឹងអក្សរតែដាច់ដライដាច់ដライតាកុំឲ្យខាតពេលវេលាយូរដល់គ្នាក្រឡាលឺក៏ខ្លាចតែឥឡូវយើងរៀនអីសិនណារឿងរៀនមកដំណាក់កាលមកដំណាក់កាលតាទៅអស់គ្នាជាមួយខ្ញុំសឹងមូសឹងមូតាបបអានតាខ្ញុំបផផមមហ្វហ្វសំហ្វអត់ច្បាស់ខ្ញុំស្អីច្បាស់បន្តិចតាអត់ទៀតបផមហ្វតាទៀត
t th n l មកទៀត t th n l ខាងក្រោម k kh h k kh h តោះយកបន្តមកទៀតយើងអានម្ដងទៀតណាអានឲ្យច្រើនបន្តិចដើម្បីឲ្យអ្នកអស់គ្នាចាំបផមហ្វតថណលកខថតាអានទៀតបផមហ្វតថណលកខថអញ្ចឹងសង្ឃឹមថាអ្នកនរនេះបីជួរនេះចាំណាឥឡូវចូលខាងក្រោម G C C អត់ទៀត G C C G C C អូខេ G C C អានពីលើមកប ផ ម ហ្វ ត ថ ណ ល g kh h g c c អូខេយើងសង្ឃឹមតែ4ជួរនេះអ្នកនរគ្នាអាចអានបានតោះចូលមក3ជួរនេះទៀតណាតោះឥឡូវចូលជួរនេះសំស្ដាប់សំឡេងរបស់ខ្ញុំអានណាជឺឈឺឈឺយឺជឺឈឺឈឺយឺអត់ទៀតជឺឈឺឈឺយឺតាអានសង្ឃឹមតែអ្នកនរគ្នាចាប់សំឡេងនឹងបានជឺឈឺឈឺយឺយើងអានសំឡេងខ្យល់ធំណាតែមិនអានបើចេញខ្យល់ឲ្យខ្លាំងជាងគេជឺតែថ្មីយើងទៅអានអត់ខំចាប់គ្នាទេមានន័យថាថ្មីយើងអត់ប៉ះគ្នាទេទៅអានណាជឺជឺឈឺឈឺយឺចូលដល់ខាងក្រោមនេះអានដូចខាងលើនេះដែរអានដូចខាងលើនេះដែរអានដូចខាងលើនេះដែរប៉ុន្តែអានខំថ្មីចាប់គ្នាតោះមិញខាងលើយើងអានថាម៉េចជឺជឺចាំដល់ដល់ខាងក្រោមនេះអានជឺដែរប៉ុន្តែខំថ្មីចាប់គ្នាខំថ្មីណាតែអ្នកអស់នេះអានប្រយ័ត្នតិចប្រយ័ត្នខំតាមខ្លួនឯងច្រឡំលៀនដាក់អីខំគ្រប់ចាំចឹងយើងញែងថ្មីចាប់គ្នាណាដូចយើងអានញែងថ្មីចឹងណាជឺឈឺស៊ឺជឺឈឺស៊ឺជឺឈឺស៊ឺតាតាទៀតខាងលើអានថាជឺឈឺឈឺយឺមានន័យថាខាងលើសំឡេងខ្យល់ខ្លាំងសំឡេងធំខាងក្រោមអានថ្មីថាអានខំថ្មីចាប់គ្នាជឺឈឺស៊ឺតាចូលដល់ខាងក្រោមនេះទៀតណាអូអ៊ីងអ៊ូអ៊ីងអ៊ូអ៊ីងអ៊ូអ៊ីងអានមិញអានថាម៉េចមិញជឺឈឺឈឺយឺជឺឈឺស៊ឺពីពួកអក្សរយឺនេះយើងអានយឺធម្មតាទៅព្រោះឯងនៅក្នុងទាំងអស់វានៅក្នុងអក្សរទាំងអស់វាយឺមានតែមួយនឹងឯងសំឡេងយឺនឹងតាឥឡូវយើងអានពីលើម្ដងទៀតណា生母生母
sheng mu u pa pa ma fa ta tha na la ka kha ha chi chi si zhi chi shi yu zhi chi si u yi ne lần tiếp sheng mu pa pa ma fa ta tha na la ka kha ha chi chi si zhi zhi chi shi yu and me zhi chi si u yi ngờ ta nhóm ăn ở nơi đó nên làm bằng lòng tiếp sức khăn thành nơi đó nên chạm bàn tiếng ngọt nát ta mọc nhóm nâng bởi vô mùi mùi em bày nơi nơi rực tại sử dụng chạm thành tiền ta sân mũ sân mũ pa pa ma pha ta tha na la ka kha ha chi chi si zhi chi shi yi zhi chi si u yi ngờ lại thêm bây giờ nè tạo ác nghiệp nè nhưng bây giờ tích đảm bày nè ác nghiệp sắp ạp tớ sử dụ sử dụ chạm với bây giờ nguyên tế bỏ nè tạo ác nghiệp hoặc bàn bây giờ là không bỏ khó bài tế nè ác nghiệp bàn chạp vào rộng mẹ thì tôi tớ nè phê đầy dương an tớ tao nâng mấy dương an tham mấy hàng đi phơ mẹ nè phơ mơ phơ tơ khơ nơ lơ cơ khơ hơ và thằng cái đó mấy chi chi si mẹ nè chân mấy nay sang mày tớ lấy chạp vào rộng thang mấy hát chua bay chua nhỉ xâm lấy đi mày sa mẹ nè pa pa ma fa ta tha na la ka kha ha sa na sa ta tằng ọ hả lệnh na sa lệnh tằng ọ chứ bơ sân mà nè ọc nê chế a sâm niên bi ni chi thi sa khmae nè nê a kan ban đai srul nà ơ tê hò chi tu tới a sọ bi ni thi sa khmae jeung an sma nung a sọ ai kê អសបោមែនណាបោឬក៏ពោតែយើងអានភាសាចិនវិញសំឡេងវាអីគេមិញយើងអានថាបើអញ្ចឹងមានន័យថាបោនេះគឺយើងអត់យកទេយើងយកពោវិញណាពោយើងយកពោវិញយើងចាំថានៅក្នុងភាសាចិនសំឡេងអសប B នឹងគឺស្មើនឹងអសពោណាបើអូអើផើចាំភីមិញញ៉ាំថាម៉េចផើមែនទេអញ្ចឹងខ្មែរយើងស្មើនឹងហូណាហូឬក៏ផោហើយយើងដាក់ទៅហូមួយចុះចុះមើអសអូខេសំមូអសផើអសហោជើងវោត្រាហោជើងវោផោផើអើផើ
តើណែអញ្ចឹងអានេះយើងចំណាំនេះអ្វីដែលប្រែប្រួលកន្លែងបើនេះមួយបើនេះគឺអត់យកអសបទេចំណាំខ្លួនឯងនៅក្នុងភាសាចិនគេយកសពពអបតាទៀតតើថើណើលតើយទុតើអសខ្មែរយើងអសឌីស្មែគេដដឬក៏ដមែនទេតែពីនេះអត់យកទេភាសាចិនគេយកដដទេណាគេយកអសតើគេអានថាតើមិនអសអីតណាតើតើតើអូខេថើយទុតើថងអសថើហ្នឹងគឺថឬក៏តមែនទេម៉ែយេតែនៅក្នុងភាសាចិនគេយកតែមួយទេគេយកអសហោណាណាណាសណូធម្មតាណូក៏បានណូក៏បានណាឥឡូវខ្ញុំដាក់ណូឲ្យមួយអ្វីសលេងណូក៏ចេញណឺណូក៏ចេញណឺដែរលអសលក៏បានអសលក៏បានតែឥឡូវខ្ញុំស្អីអសលអសលចុះលអានណាអ្នកនាងលក៏បានលក៏បានតែទៀតកខហចឹងយើងលើសលេងថាកកអសអីគេហោជើងអសជីនេះគឺភាសាខ្មែរយើងហោជើងគោកខអសអីអសខហអសអីអសហអ่ะឥឡូវយើងមើលមិញអាយថាម៉េចខ្លះតើអត់អសដែលយើងយកហ្នឹងតើផើមើហ្វើតើថើណើលើកើខើហើមែនទេអសជីនេះយើងយកអសប៉ោក៏បានដែរប៉ុន្តែបើយើងអសជីនៅក្នុងភាសាអង់គ្លេសស្មើនឹងហោជើងគោណាតើបន្តមកទៀតយើងអានថាម៉េចមុនហ្នឹងអានថា G C C G C Cតែអត់នេះនៅក្នុងខ្សែចិនកុំច្រឡំអសជីហើយអសជីនេះសលេងជីគឺអសជីណាជីឈីស៊ីសលេងវាមានសលេងវាមិនអ៊ីទាំងអស់មែនណាអ៊ីត្រឹមជីឈីស៊ីអត់ទេសាប់អ៊ីបុកជែកណាស្អីបុកជែកអែមហ៎អ៊ីចឹងជីចូលក៏បានចូលក៏បានដែរឥឡូវខ្ញុំយកអសចូលមួយចុះចូលចូលអ៊ីទីឈីអសឆោបានឆោបានឥឡូវខ្ញុំយកអសឆោឈីស៊ីអសសក៏បានហ្នឹងឯងអសសហើយហោជើងសក៏បានដែរទីខ្ញុំយកអសសមួយតាយ៉ាងណាធ្វើម៉េចមិញជីឈីស៊ីត្រេចូលអ៊ីជីចូលអ៊ីឈីសអ៊ីស៊ីណាជីឈីស៊ីតាមសំឡេងហ្នឹងណាតាឥឡូវយើងចូលដល់ប្រមាណអសរនេះទៀតមិញអានថាម៉េចជឺឈឺឈឺយេចឹងក៏ប៉ះអសរវាដូចគ្នាទេសំឡេងវាចូលឈូសដូចគ្នាចូលឈូសដូចគ្នាឬក៏ហោជាងសតែអសរមួយប៉ុណ្ណាណាអត់ចង់សោះទាំងនេះយូទៀតចាំយូតាសោះសោះមួយហើយអ្នកបងប្អូនសិន
ឬក៏ហោះជើងសអានេះសរោក៏បានយកក៏បានខ្ញុំទៅសេអសឲ្យអ្នកនរគ្នាសិនដើម្បីស្រួលអានេះអសដូចគ្នាដែរតាមិញសលេងយើងអានអីគេជឺឈឺឈឺយឺជឺឈឺសសលេងវាដូចខាងលើជីឈីស៊ីដែរប៉ុន្តែគ្រាន់តែសលេងស្រាស់អសលេងជឿជាអ្នកដែលយើងយកគឺដូចតែជីឈីស៊ីដែរណាហើយជោឈោសរោយកដូចគ្នាទាំងអស់ប៉ុន្តែខុសតែសំឡេងស្រាស់ទេសំឡេងជឿជាអ្នកដូចគ្នាសោះខុសសំឡេងស្រាស់យើងអានថាម៉េចមិញជឺឈឺសឺយឺលេងវាស្រាស់អឺអញ្ចឹងពីជួរនេះយើងសំឡេងអឺនេះពីជួរនេះសំឡេងអឺអឺសេម៉ៃសេអត់ទៅសាប់ត្រអឺអញ្ចឹងចេះហ៎អឺអឺអឺបកជើងមួយទៀតវិញវិញយើងដាក់ទៅស្រាស់អឺទៅទេអត់បកជើងទេចេញអឺតែទីកុំច្រឡំអានជើឈើសើណាអានជឺជឺឈឺសឺយឺណាជីអាជឺឈឺសឺអ្នកនរគ្នាស្រែហ្នឹងចាក់បានអត់យើងមើលពីជួរនេះពេលយើងអានសំឡេងវាដូចគ្នាមែនទេជឺឈឺសឺយឺជឺឈឺសឺប៉ុន្តែខកតែសំឡេងអមួយសំឡេងធំអមួយសំឡេងខំថ្មីមានន័យថាយើងអានសំឡេងរបស់យើងចេញតាមជើងថ្មីជើងឈើសើអសោខាងលើ3ជួរនេះគឺអសោដូចគ្នាទេគាត់ថាអសោយកនឹងរោនេះឯងពួកឯងវាតែឯងអសោ3នេះគឺដូចគ្នាប៉ុន្តែខុសតែសំឡេងស្រាស់ឯងអមួយចេញសំឡេងយីអមួយចេញសំឡេងអឺណាអានេះជីឈីស៊ីខាងក្រោមជឺឈឺសឺយឺជឺឈឺសតានណាខាងនេះយើងហៅថាម៉េចមិញអ៊ូអ៊ីងើអញ្ចឹងយើងហៅថាអ៊ូគឺសេម៉េចអ៊ូអត្រីសាស្រៈអូមកអ៊ូអានេះអត្រីសាស្រៈអ៊ីមកអ៊ីនេះងើតាឥឡូវអ្នកអរគុណប៉ុណ្ណឹងប្រកាន់តែចាប់បានហើយណាឥឡូវខ្ញុំអានឲ្យអ្នកទាំងអស់គ្នាម្ដងទៀតថាសឹងមូសឹងមូនិយាយណែបើផើមើហ្វើតើថើណើលើកើខើហើជីឈីស៊ីជឺឈឺសឺយឺជឺឈឺសឺអ៊ូអ៊ីងើអូខេអញ្ចឹងសង្ឃឹមថាមេរៀននេះអ្នកអរគុណចាក់បានមេរៀនជួយជាអ្នកភីងអ៊ីងជាភាសាចិនហ្នឹងគឺជាសំឡេងភាសាចិនហ្នឹងអ្នកអរគុណសង្ឃឹមថាចាក់បានអ្នកអរគុណចុះអញ្ចឹងបើសិនបើមានចម្ងល់អាចខមមិននៅខាងក្រោមឬក៏ឆាតសួរនៅក្នុងเพจក៏បានដែរអញ្ចឹងអរគុណច្រើនអ្នកអរគុណហោសិសាតាអាចារ្យមិនទៅខឺវិនជាតោជឿចែកជាអរគុណអ្នកអរគុណមេរៀនរបស់យើងគឺរៀនដល់តំណែងជំរាបលាអ្នកអរគុណ